ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងប្រទេសកូរ៉េខាងជើងនៅព្រឹកថ្ងៃអង្គារនេះទើបតែបានធ្វើតេស្តក្រុមមីស៊ីលជាថ្មីម្ដងទៀតប៉ុន្តែគេមិនទាន់អាចកំណត់ថាតើវាជាប្រភេទក្រុមមីស៊ីលអ្វីនោះឡើយនេះបើតាមការអះអាងពីយោធាកូរ៉េខាងត្បូងនៅព្រឹកថ្ងៃអង្គារទី23ខែកញ្ញាឆ្នាំ2021នេះ យោធាកូរ៉េខាងត្បូងបានប្រកាសនៅព្រឹកថ្ងៃអង្គារទី23ខែកញ្ញាឆ្នាំ2021នេះថាប្រទេសកូរ៉េខាងជើងទើបតែបានធ្វើតេស្តក្រុមមីស៊ីលជាថ្មីទៀតប៉ុន្តែគេនៅមិនទាន់អាចកំណត់បានថាតើវាជាប្រភេទមីស៊ីលអ្វីនោះឡើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានយន្តហាប់យោធាកូរ៉េខាងត្បូងបានប្រកាសទៀតថា គ្រាប់មីស៊ីលរបស់កូរ៉េខាងជើងត្រូវបានបាញ់ចេញនឹងធ្លាក់នៅក្នុងដែនសមុទ្រភាគខាងកើតនៃប្រទេសនេះយ៉ាងណាក៏ដោយគេនៅមិនទាន់មានព័ត៌មានជាក់លាក់បន្ថែមទៀតអំពីការធ្វើតេស្តនៅព្រឹកថ្ងៃអង្គារនេះឡើយខណៈទាំងយោធាកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកំពុងប្រមូលផ្ដុំទិន្នន័យសំខាន់ៗនៅឡើយ ដោយឡែកបើតាមប្រភពពីក្រសួងការពារជាតិជប៉ុនវិញបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន ASP នៅព្រឹកថ្ងៃដដែលនេះថាអាវុធដែលកូរ៉េខាងជើងទៅធ្វើតេស្តនោះអាចជាប្រភេទគ្រាប់មីស៊ីលប៉ាឡេស្ទិកមីស៊ីលប្លង់ដែលមានសមត្ថភាពបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរគួរបញ្ជាក់ផងដែរថាការធ្វើតេស្តគ្រាប់មីស៊ីលដោយទីក្រុងភ្យុងយ៉ាងនៅពេលនេះបានកើតមានឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជាអ៊ីន បានអំពាវនាវតាមរយៈវេទិកាមហាសន្និបាតនៃអង្គការសហប្រជាជាតិឲ្យប្រទេសកូរ៉េទាំងពីរបិទបញ្ចប់ទាំងស្រុងនៅសង្គ្រាមរវាងគ្នាការថ្លែងបែបនេះបាននាំឲ្យប្អូនស្រីបង្កើតរបស់លោកគីមជុងអ៊ុនគឺអ្នកនាងគីមយូជុងដែលត្រូវបានគេដឹងថាជាមនុស្សមានអំណាចធំនៅក្នុងជួរគណៈបកពលកកូរ៉េនោះហើយថាជាការថ្លែងដ៏គួរឲ្យគោរព កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ